សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះយើងមកជួបគ្នាសារជាថ្មីទៀតហើយហ្នឹងហើយបងប្អូនអរគ្នាហើយវីដេអូនេះជាវីដេអូទី8ហើយណាអូខេអញ្ចឹងវីដេអូទី8នេះខ្ញុំចង់លើកឡើងពីរបៀបប្រើតួអក្សរអញ្ចឹងកាលណាយើងធ្វើការកាត់តវីដេអូយើងក៏ត្រូវចេះពីរបៀបប្រើតួអក្សរដែរបងប្អូនអរគ្នាថាតួអក្សរគេទៅសេរបៀបម៉េចហើយយើងលក្ខណៈ style របៀបម៉េចចេញទៅវិញយ៉ាងម៉េចធ្វើចលនារបៀបម៉េចអញ្ចឹងកន្លែងនេះដែរយើងត្រូវតែចេះណាបងប្អូនអរគ្នាអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាទៅអូខេបងប្អូនអរគ្នាឥឡូវសូមចេញក្រៅសិនដើម្បីឲ្យបងប្អូនអរគ្នាឃើញពីក្បាលដំបូងណាធ្វើការចេញក្រៅសិនជាដំបូងខ្ញុំចូលយកផ្ទាំង background មួយសិនណាចុចយកកន្លែង media តមកនេះ background សង់យក background ពណ៌ខ្មៅចុះណាបន្តមកធ្វើការបង្រីកវាបន្តិចសិនបាទអូខេឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាទៅថារបៀបប្រើតួអក្សរយ៉ាងម៉េចអូខេបន្ទាប់ពីយើងបាន background ហើយបងប្អូនអរគ្នាត្រូវតែចុចយកកន្លែង layer ដើម្បីសរសេរពាក្យអក្សរLand text ណាបងប្អូនអរគ្នាកន្លែងនេះណាខ្ញុំចុចយកមកដើម្បីវាយពាក្យអក្សរកន្លែងនេះដែរខ្ញុំសរសេរពាក្យថា love អូខេបាទបន្តមកចុចអូខេទៅនេះបងប្អូនគ្នាឥឡូវយើងបានតួអក្សរមកហើយដូច្នេះកន្លែងនេះកន្លែងមុខព្រួយនេះជាកន្លែងបង្រិចណាបងប្អូនអរគ្នានឹងហើយជាកន្លែងបង្រិចរួមតួអក្សរតែយើងចង់បានកន្លែងអក្សរខ្នាតប៉ុណ្ណាក៏បានដែរហើយបើយើងចង់បដូរវាទៅកន្លែងណាកន្លែងណីក៏បងប្អូនគាត់អាចចុចលើវាចេះមកទាញទៅដាក់កន្លែងណាក៏បានដែរណាស្រេចតែបងប្អូនអរគ្នាហើយមុខព្រួយនេះដែរគឺកន្លែងបវលនេះជា style អញ្ចឹងបងប្អូនចង់បវលវាមិនក៏បានដែរឬក៏ដាក់មិនក៏បានដែរស្រេចតែបងប្អូនអរគ្នាណាហ្នឹងហើយបន្ទាប់ពីខ្ញុំបានពាក្យថា love មួយហើយបងប្អូនសង្កេតមើលមានកន្លែងនេះស្អីគេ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 នេះស្អីគេអញ្ចឹងណាអញ្ចឹងពីរបៀបប្រើតួអក្សរនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាតួអក្សរយើងប្រើអស់របៀបម៉េចអូខេឥឡូវខ្ញុំចុច select សិនពេលដែលយើងសរសេរតួអក្សរហើយបងប្អូនទាំងអស់គ្នាណាហ្នឹងហើយបងប្អូនទាំងអស់គ្នាពេលដែលយើងបានតួអក្សរហើយបើសិនជាយើង select វានឹងចេញទៅទេអញ្ចឹងយើងចុច select លើវាដើម្បី setting វាបន្តមកបងប្អូនត្រូវដឹងថា3ចំណុចនេះជាស្អីអានេះកន្លែងយើងចុចដើម្បីធ្វើការ setting វាកន្លែងនេះមានន័យថាកន្លែងយើងកែពាក្យអក្សរយើងចុចមកនេះយើងចង់កែពាក្យអីក៏បានដែរពេលដែលយើងកែហើយបងប្អូនទាំងគ្នាចុចយកថាអូខេបន្តមកវាធ្វើការផ្លាស់ប្ដូរយើងកន្លែងនេះគឺកន្លែងឲ្យយក style អក្សរបងប្អូនទាំងគ្នាចុចចូលមកនេះបងប្អូនទាំងគ្នាជា style អក្សរជាច្រើនដែលយើងចង់បានកាលណាយើង select លើអក្សរមួយណាវាធ្វើការផ្លាស់ប្ដូរឥឡូវឧទាហរណ៍ថាចុចយកកន្លែងនេះមួយចឹងណាចុចមកปุ๊បនេះវានឹងចេញបំរុងឲ្យយើងមើលពីលើនេះបងប្អូនអរគ្នាណាហើយកន្លែងនេះដែរជា style អក្សរខ្មែរកន្លែងនេះគឺសម្រាប់យើងដាក់អក្សរខ្មែរវានឹងចេញ style ឲ្យហើយកន្លែងនេះដែរជា style អក្សរមួយចំនួនដែរដែលយើងចង់បានអីណានេះបងប្អូនអាចចុចសាកមើលបាននេះវាធ្វើការផ្លាស់ប្ដូរឥឡូវខ្ញុំគិតថាយក style មួយនេះណាហ្នឹងហើយបងប្អូនអរគ្នាបន្ទាប់ពីខ្ញុំយក style មួយហ្នឹងហើយចុចគ្រីសមកនេះពាក្យអក្សរ love វាធ្វើការផ្លាស់ប្ដូរបន្ទាប់មកអូខេមិញនេះយើងមកដល់កន្លែងនេះហើយគឺយក style អក្សរណាតទៅទៀតកន្លែងរូបកន្ត្រៃគឺកន្លែងកាត់ហ្នឹងហើយបន្ទាប់ពីយើងដល់កន្លែងកាត់ហើយអានេះយើងដឹងហើយណាព្រោះវីដេអូមុនខ្ញុំបានប្រាប់ហើយកន្លែងនេះដែរគឺកន្លែងអីបងប្អូនអរគ្នាគឺកន្លែងពណ៌ណាហ្នឹងហើយបងប្អូនអរគ្នាចង់បានពណ៌អីក៏ស្រេចតែកន្លែងនេះគឺកន្លែងយើង select យកពណ៌ដូចគ្នាកន្លែងនេះគឺយើងសេរីពណ៌ដូចគ្នាចង់បានឲ្យវាពណ៌មិនក៏បងប្អូនអាចរៀនយកបទពិសោធន៍ខ្លួនឯងទៅថាយើងអាចសេរីពណ៌អីតម្រូវការបែបណាអញ្ចឹងណាបន្ទាប់មកយើងចុចយក select មកនេះឥឡូវធ្វើការផ្លាស់ប្ដូរពណ៌ហើយកន្លែងនេះដែរជាអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនអរគ្នាណាចំណុចទី1ចំណុចទី2ចំណុចទី3អញ្ចឹងកន្លែងនេះវាសំខាន់ណាស់តួអក្សរហ្នឹងហើយបងប្អូនអរគ្នាកន្លែង3នេះសំខាន់មែនតើដែលខ្ញុំចង់ប្រាប់បងប្អូនអរគ្នាទី1ចុចចូល
កន្លែងនេះគឺជាកន្លែងដែលយើងឲ្យតួអក្សរពេលដែលវាចេញមកពេលដែលវាចេញមកវាមាន style របៀបម៉េចឧទាហរណ៍ថាយើងចុចយកណាន់នេះពេលដែលវាចេញណាយើងឥឡូវធ្វើការ start ទៅហ្នឹងហើយបងប្អូនអរគ្នាដើម្បីយើងកែប្រែតួអក្សរទាំងនេះបានជាដំបូងបងប្អូនគ្នាចុច select លើវាមកតមកបងប្អូនចុចយកកន្លែងមូល3ទេណាចុចមកហើយយើងចាំសង្កេតមើលតែវាធ្វើការផ្លាស់ប្ដូររបៀបម៉េចឥឡូវចុចយកកន្លែង fact នេះវានឹងចេញតម្រងរបស់យើងមើលគឺវាចេញលក្ខណៈរឿងស្មើហើយមកច្បាស់ហ្នឹងណាផ្លឹបអញ្ចឹងកន្លែងpop នេះស្អីគេចុចមកនេះលក្ខណៈចេញពីក្រោមឡើងលើហ្នឹងប៉ុន្តែរៀងលឿនណាហើយកន្លែងនេះដែរslide right ចេញពីស្ដាំមកឆ្វេងកន្លែងនេះដែរ slide left ចេញពីឆ្វេងមកស្ដាំហ្នឹងហើយបងប្អូនគ្នាត្រូវដឹងថាចំណុចនីមួយៗវាមានការខុសគ្នាអញ្ចឹងការសរសេរអក្សរកន្លែងហ្នឹងបងប្អូនគ្នាត្រូវតែដឹងណាបងប្អូនអរគ្នាអាចចុចមើលគ្រប់ទាំងអស់បានណាដោយសារតែបើសិនជាយើងមិនដឹងទេការរៀបចំអក្សរ style អក្សរទាំងអស់ហ្នឹងយើងពិបាកអញ្ចឹងបងប្អូនអាចចុចមើលអញ្ចឹងចុចមើលទៅនេះចុចមើលឃើញហ៎អញ្ចឹងមាន style ជាច្រើននៅក្នុងនេះលក្ខណៈវាចេញវាមិននេះហើយក្នុងនោះដែរមានច្រើនណាស់អញ្ចឹងខ្ញុំគ្រាន់តែប្រាប់កន្លែងនេះបានតិចដើម្បីឲ្យបងប្អូនគ្នាបានឃើញទៅណាហើយចាំបងប្អូនគ្នាសាកមើលទៅបន្ទាប់ពីយើងមើលកន្លែងនេះហើយកន្លែងនេះគឺជាកន្លែងល្បឿននៃតួអក្សរចេញមកបងប្អូនគ្នាឥឡូវវាចេញមកប៉ុណ្ណេះឧទាហរណ៍យើងទាញមកចុងក្រោយនេះវិញមើលនេះបងប្អូនឥឡូវតួតម្រងអក្សរវាចេញមកហើយតែចេញលក្ខណៈយឺតអញ្ចឹងយើងអាចធ្វើយើងលឹងលឿនយើងទាញមកក្រោយហ្នឹងណានេះផ្លឹបលឿនណាអញ្ចឹងយើងចង់បានលក្ខណៈដដែលកដាលផ្លឹបអូខេបងប្អូនគ្នាតោះមកចុចអូខេហ្នឹងហើយបងប្អូនគ្នាបន្ទាប់ពីយើងបាន select នៅក្បាលដំបូងរបស់តួអក្សរហ៎ឥឡូវចាក់មើលទៅវាចេញ style អក្សរវាមិនភ្លឺអូខេអញ្ចឹងកន្លែងនេះដែរយើងចុចធ្វើការចុច select ទៀតពេលកន្លែងដែលយើងធ្លាប់ select ហើយនេះបងប្អូនមានតែចេញរូបក្រហមនេះឃើញហើយឃើញរូបក្រហមបន្តិចហ្នឹងហើយបងប្អូនគ្នាបានជាឃើញណារូបក្រហមបន្តិចនេះមើលយើងអង្គុយមើលណានេះក្រហមបន្តិចនេះហើយសិតតែកន្លែងយើងទៅធ្វើការ select ហើយបងប្អូនគ្នាឃើញទេនេះហ្នឹងហើយកណ្ណាកន្លែងដែលយើងអានេះវាចេញក្រហមដូចគ្នាដោយសារយើងធ្វើតួសັບផ្ដេកតែអញ្ចឹងវាចេញក្រហមអញ្ចឹងបើសិនជាបច្ឆោវាអត់ចេញក្រហមអញ្ចឹងទេណាអូខេអញ្ចឹងកន្លែងដែលយើង select ហើយវាចេញក្រហមបន្តិចមួយនេះឲ្យយើងឃើញណាហ្នឹងហើយបន្តមកទៀតកណ្ដាលនេះគឺជា style ចលនារបស់តួអក្សរបងប្អូនគ្នាឥឡូវចង់ដឹងអ្នកនរគ្នាតើចលនារបៀបម៉េចចុចមកនេះអញ្ចឹងកន្លែងនេះកន្លែងណាន់វាអត់តន់ចេញជា style ចលនារបស់វាទេណាអញ្ចឹងដើម្បីដឹងបងប្អូនគ្នាអាចចុចលើនឹងបានអានេះ style ផ្លឹបផ្លែតបងប្អូនគ្នាណាអញ្ចឹងយើងចុចមើលអាក្រោមទៀត slick នេះ style ញ័របងប្អូនគ្នាអានេះ pulse សមោបែបតិចបន្តមកទៀតអានេះ style គេអូហ្នឹងហើយបងប្អូនគ្នាកន្លែងនេះដែរខ្ញុំគ្រាន់តែប្រាប់បែបហេតុទេវាមានច្រើនអញ្ចឹងបងប្អូនគ្នាចង់ដឹងគ្រាន់តែបងប្អូនគ្នាអាចចុចលើហ្នឹងទៅណាបន្ទាប់ពីយើងយកហើយបងប្អូនចុចលើ គ្រីសទៀតមកបន្តមកទៀតវាមានមួយទៀតចុច select លើវាមកកន្លែងនេះគឺកន្លែងតួអក្សរផ្ដើមចេញដំបូងកន្លែងមួយនេះគឺចលនាតួអក្សរវាធ្វើចលនាហើយកន្លែងនេះដែរគឺកន្លែងចង់បញ្ចប់បងប្អូនគ្នាអញ្ចឹងពេលដែលវាអក្សរវាផុតទៅវិញឧទាហរណ៍កន្លែងនេះពេលដែលផុតអក្សរទៅវាចេញលក្ខណៈចលនាវាមិនឧទាហរណ៍នេះខ្ញុំតបាន setting វាឥឡូវចាក់មើលទៅគឺណាពេលដែលយើងអត់បាន setting វាចលនាវាចេញទៅគឺយើងផ្លឹបតែហ្មងអញ្ចឹងហ្នឹងហើយដល់ពេលយើងអត់បាន setting វាគឺវាចេញទៅផ្លឹបតែម្ដងបងប្អូនអរគ្នាអញ្ចឹងដើម្បីឲ្យអក្សរនឹងបាត់ទៅវិញដោយវិធីណាគឺបងប្អូនចុចលើវាមកគឺកន្លែងហ្នឹងឯងពេលដែលវាបាត់ទៅវានឹងចេញលក្ខណៈ style របៀបម៉េចអញ្ចឹងកន្លែងពេលដែលវាចេញវិញបើយើងចុចយកកន្លែង fact វានឹងចេញមកលក្ខណៈសមោអញ្ចឹងបងប្អូនអរគ្នាតើមកបងប្អូនគ្នាចង់បានអីលក្ខណៈនេះ slide right នេះឬវាចេញលក្ខណៈយ៉ាងឯងអញ្ចឹងកន្លែងនេះដែរខ្ញុំចង់បានកន្លែងនេះឲ្យវាស្តៀងគ្នាជាមួយនឹងពេលដែលវាកើតឡើង
bánh nhà pay bị tránh nhưng sẽ lại nhận này như thế lấy trong giờ đang cho cái máu sẽ lệch hai dân chạy lười mà bạc máu nè bằng bộ đặc nữa nhà có hôm đấy nhà có hôm đấy sao ta lại dân setting hào vậy có hôm tịch tàu chứ đó chẳng man tận bay nó cái giữa man setting với hào vậy ca bắt đầu mà về cho là nào mà về trong bàn chọc mà về chẳng như man sẽ lại hai bằng bộ đặc nè hai cái lại này đấy cứ cái lại cho bạn nè cứ dân ai sẽ lấy tua so cho bác được có small bằng bộ đặc nè ai chạy bán đó nè chạy tới nè bằng bộ đặc nè năng ngày chẳngการធ្វើ style អសក៏វាមានតែប៉ុណ្្នឹងទេជាដំបូងយើងត្រូវយកតួអក្សរជាដំបូងយើងរើសយកតួអក្សរទៅសេតួអក្សរណាបន្ទាប់មកធ្វើការ setting វានេះកន្លែងកែតួអក្សរអានេះ style តួអក្សរកន្លែងកាត់អក្សរកន្លែងដាក់ពណ៌អក្សរការបដើមអក្សរពេលដែលវាចេញឡើងចលនាអក្សរហើយនឹងពេលអក្សរបាត់ទៅវិញហើយកន្លែងនេះដែរគឺកន្លែងប្រភពច្បាស់ឬក៏មិនច្បាស់ស្មើកន្លែងនេះដែរគឺកន្លែងទូរស័ព្ទបដិទេហើយកន្លែងនេះដែរគឺផ្លេចប្រាប់កន្លែងនេះដែរប៉ុន្តែកន្លែងនេះដែរវាអត់មានន័យសំខាន់ទេគឺសិតតែកន្លែងយើងរើសយកកន្លែងអក្សរត្រង់មិនត្រង់ទេណាហើយកន្លែងនេះដែរក៏ color បងប្អូនអរគ្នា color អាខាងវិញនេះហ្នឹងហើយយើងអាចរើសពណ៌បានចង់ដាក់ពណ៌ហ្នឹង color គេពណ៌ក្រហមទៅនេះអាចសេរីបានណានេះឃើញស្មៅខាងឃើញណាហ្នឹងហើយបងប្អូនគ្នាឥឡូវស្អាតមួយយ៉ាងណាអានេះ slow អញ្ចឹងស្រេចតែបងប្អូនអានេះដូចគ្នា1 2 3 4នេះបើសិនជាយើងចង់បានអាខាងនេះពណ៌គេពណ៌ខៀវឬពណ៌អីបងប្អូនអាចបន្សោតលើវាបានណាហ្នឹងហើយបងប្អូនគ្នាក៏អត់មានអីទេមានតែប៉ុណ្្នឹងទេណាការរៀបចំ style អក្សរអញ្ចឹងបងប្អូនគ្នាអាចសាកល្បងមើលបាននេះចឹងអក្សរនីមួយការធ្វើ style វាក៏មិនខុសគ្នាប៉ុន្មានទេបងប្អូនណាវាមានតែប៉ុណ្្នឹងឯងហ្នឹងហើយបងប្អូនអរគ្នាហើយវីដេអូនេះខ្ញុំគិតថាវាមានតែប៉ុណ្្នឹងទេការរៀបចំនៃតួអក្សរអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានចម្ងល់ខ្វះខាតកន្លែងណាបងប្អូនអរគ្នាអាច comment នៅខាងក្រោមវីដេអូនេះបានណាឬក៏អាចសាកសួរនៅ comment ខាងក្រោមនេះបានហើយកុំភ្លេចជួយចុច like ហើយនិង subscribe ហើយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីទៀតបាទសូមអរគុណបងប្អូនអរគ្នាជម្រាបលា